chánh ta đã thầy mi ông ơi miền cô hai ngày nay đã thầy mi ông ơi miền cô hai ngày nay rung ông Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
าจูนทีนะบ้าออกุนบ้าจังฉลองโจดอกกรรมวิธีจุมเปลี่ยนเกี่ยวคันสลาเฮยทีนะบ้านจังบ้าสมลมเอากายกรมเจยดอกประเมตตาไปตาแตงคางโกประพงศรีลูกเย่ลูกตาไม่ปาจัดตุ้มตะอ้อทีนะเงียดแต่สองคางอาสมลูกไปตาจึงลังเลวิติกาขังเลื้อให้เจ้ารวมครองวิธีจุมเปลี่ยนเกี่ยวคันสลาเตียนสมกรมเจยสมสมเลยขโมยไปปัดก่อนកូនស្រីញាតិដែលស្ថិតនៅភូមិដងតាអនទេណានៅភូមិដងតាអនបាទសិតតញាតិខាងកូនស្រីអញ្ចឹងសូមគោរពអញ្ជើញមកទៀតបាទញាតិឃើញច្រើនណាស់ដែរទៀតបាទសូមគោរពអញ្ជើញទៀតលោកឪពុកអើយអញ្ជើញមកហើយអញ្ជើញញាតិផងទៀតអញ្ជើញញាតិមកផងបាទព្រោះកម្មវិធីនីមួយៗត្រូវការញាតិទេណាបាទនៅអបស្ទប់ជាមួយគ្នាទៅគេថតទៅស្អាតទៀតមកចេញមកទៀតចេញឲ្យប្រមោញាតមកមើលតំណែងអីរយហៅញាតមកជើងបដាអូដៃបដាមកបាទណោអូមកឃើញណោឃើញហ៎មកចេញមកចេញមកអាយីរីនអើយមកចូលយីរីនអើយអរគុណអរគុណបងអរគុណបាត់មិញបាត់ផ្កាសាកេបងពីរោណាសុំសួរតិចមួយមួយភាសាតាប្រុសញាមុំមែនកូនភាសាចាខ្ញុំកូនភាសាគាត់កូនភាសាគាត់បងកូនភាសាគាត់ចាចាបងចាចាចាថ្ងៃបងសម្លាញ់ចាចង់បងប្អូនសម្លាញ់ពេញចិត្តកុំភ្លេចឲ្យសម្រាប់បងប្អូនណាដែលចង់បានជាមួយនឹងផលិតផលអត់រត់យល់ចង់បានជាមួយនឹងផលិតផលមូឈីបងប្អូនកុំភ្លេចចាឆាតចូលពេកសុខព័មមាននេះតាមកមកយកតែមីក្រូទេចាបងប្អូនកុំភ្លេចឆាតសុខព័មមានជាមួយនឹងផលិតផលមួយឈីគឺខ្ញុំនៅតែមានលក់អីផលិតផលរបស់ខ្ញុំលក់ហ្នឹងគឺជាផលិតផលថែរក្សាស្បែកមុខបងប្អូនណាអ្នកមានមុនមានជាប់គឺប្រើជាមួយនឹងមួយឈីបានប្រើមួយមួយឈីបានបងប្អូនចាខ្ញុំសាឡបងទៅប្រើទាំងអស់គ្នាឥឡូវចូលកម្មវិធីកាត់កាន់ស្លាយបងប្អូនចាឡើយចូលអង្គុយកាត់កាន់ស្លាចាកាត់មួយកែមួយចំណែចាអញ្ចឹងខ្ញុំសូមលាបងប្អូនទាំងអស់គ្នាសិនឯណាចាឡើយដល់ម៉ោងកម្មវិធីកាត់កាន់ស្លាព្រោះឡាយមកយូរដែរស្អែកនឹងឡាយបន្តទៀតឲ្យបងប្អូនមើលកាមេរ៉ា Hello បាយបងកាមេរ៉ាបាយ